ប្រយ័ត្នមែនទែនប្រើប្រាស់កម្មករប្រយ័ត្នមែនទែនបាទកុំចេះថាខ្ញុំត្រូវការកម្មករ10នាក់ឬឲ្យតែបាន10នាក់មកមិនទេ10នាក់នេះជាងការធ្វើចាញ់ជា5នាក់ល្បឿនការងារក្រុមបុគ្គលិកផ្នែកផលិតខាងក្នុងនិងបុគ្គលិកដែលបម្រើសេវាកម្មដូចជាថាយើងផលិតទឹកសុទ្ធចឹងយើងមានបុគ្គលិកផ្នែកផលិតនៅខាងក្នុងហើយនឹងបុគ្គលិកដែលដឹកជញ្ជូនទឹកសុទ្ធយកទៅឲ្យអតិថិជនអញ្ចឹងយើងមានទាំងផ្នែកផលិតមានទាំងផ្នែកសេវាតើពួកគាត់មានតួនាទីខុសគ្នាអញ្ចឹងយើងមានការបែងចែកទៅលើការគ្រប់គ្រងពួកគាត់ឲ្យខុសគ្នាដែរអត់ទេលោកអ្នកចាដើម្បីឲ្យអតិថិជនលោកពេញចិត្តតាំងពីគុណភាពផលិតផលរហូតដល់សេវាដឹកជញ្ជូនឬក៏យើងថាសេវាបម្រើនឹងចា៎បាទពីនឹងរៀងខុសគ្នាដោយសារមួយគឺយើងខាងក្នុងគឺយើងអ្នកផលិត production ណាបាទផលភាគច្រើនទី1ដើម្បីឲ្យជោគជ័យបានភាគច្រើនគេមើល KPI គាត់អញ្ចឹងរឿងសំខាន់គឺ Key Performance Indicator ថាការវាស់វែងសមត្ថភាពផលិតរបស់គាត់អញ្ចឹងបានជាប្រទេសខ្លះយើងក្រុមហ៊ុនខ្លះគឺយើងអ្នកដែលធ្វើការហ្នឹងគេឲ្យថ្ងៃម៉ៅថ្ងៃណាហើយក្រុមហ៊ុនខ្លះក៏គេឲ្យទៅជាការរាប់ទៅលើលទ្ធផលអញ្ចឹងបានរំចាក់កាត់ឥឡូវហ្នឹងគឺភាគច្រើនគេឲ្យរាប់ទៅលើលទ្ធផលហ្នឹងឯងបានតែប្រាក់ខែគោល200យើងទៅតែបើឯងដេលើសមកថាមួយថ្ងៃហ្នឹងក៏ត្រូវដេបាន30កុប្លេអញ្ចឹងបើគាត់លើសដេលើសបាន35លើសបាន40បានតែលើស KPI ហើយអញ្ចឹងគេឲ្យ incentive ដើម្បីគាត់ធ្វើលឿនបើមិនចឹងទេជាងបដាដេបដាឥឡូវហ្នឹងឯងបានតែ20ឥឡូវហ្នឹងឯងខ្ញុំធ្លាប់បបពិសោធន៍មួយខ្ញុំតែលេងណារឿងស្វាយខ្ញុំធ្វើគេហៅ kill mango ចិត្តស្វាយនាំចេញហ្នឹងហើយព្រោះធម្មតាខ្ញុំប្រយ័ត្នណាខ្ញុំធ្វើក្រុមហ៊ុនខ្ញុំប្រយ័ត្នមុនផលិតស្វាយចេញផ្នែកស្វាយនាំចេញខ្ញុំមើលល្បឿនកម្មករហ្នឹងហើយល្បឿនកម្មករហ្នឹងគាត់ចាត់បានប្រមាណផ្លែដើម្បីខ្ញុំសិតយករកដើមផ្លែដើមព្រោះធម្មតាខ្ញុំធ្វើអីបើកណារាល់ផ្លែដើមមិនឃើញខ្ញុំធ្វើទេរាល់ផ្លែដើមឃើញតតែបើថាទឹកសុទ្ធវិញឯងទឹកសុទ្ធនេះខ្ញុំគាត់កាន់ដុតមិនដឹងថាអ្នកផលិតសមត្ថភាពប៉ុណ្ណាតែមកខ្ញុំមើលគូតណាខ្ញុំរកតតែឃើញថាវាយចេញមួយថ្ងៃ1000កេសចំណេញបានបាទ1100កេសចំណេញបាន5000កេសមួយថ្ងៃចំណេញបានរកតឃើញបើរកមិនឃើញទេខ្ញុំមិនធ្វើទេរបរហ្នឹងអញ្ចឹងខ្ញុំធ្វើស្វាយហ្នឹងក៏ដូចគ្នាដែរខ្ញុំធ្វើផិត SOP KPI មុននឹងចាប់ផ្ដើមខ្ញុំធ្វើកុងត្រាពួកខ្ញុំចិនបខំខ្ញុំឲ្យធ្វើកុងត្រាថាអត់ទេខ្ញុំសុំរកផ្លែដើមឲ្យឃើញសិនតទៅរកទៅទិញផ្លែស្វាយពីពុំធ្វើយើងបោកដឹងជួននឹងស្វាយតម្លៃផ្លែគ្នាឃ្លាំងមានស្រាប់តរេចមានស្រាប់នេះសំណំនឹងធ្វើឃ្លាំងចិនមានស្រាប់កន្លែងតិចមានស្រាប់រូបពមុនមានស្រាប់អ្នកទិញមានស្រាប់យើងនេះគ្រាន់តែទិញយកមកចិត្តប្រឡាក់ករឿងអីមិនធ្វើមើលទៅសំណំបាទធ្វើសាកល្មើមើលមួយថ្ងៃចិត្តបានរបៀប10នាក់ training ប្រុសប្រាល់របៀបកាន់ក្បិតរបៀបកន្លែងអង្គុយរបស់ខ្ញុំពុកផ្កាយប៉ែអីដែរប៉ែអីកៃសិនរបស់ជប៉ុនណាអញ្ចឹងមានរបៀបចិត្តអង្គុយផងមានរបៀបចិត្តឈរផងមានចិត្តរបៀបពាក់កណ្ដាលអង្គុយផងដើម្បីធ្វើមក8ម៉ោងឲ្យគាត់ចិត្តពេញអស់មួយថ្ងៃចិត្តបាន300គីឡូ10នាក់ដល់តែសិតចូលទៅវិភាគថ្លៃដើមបូកដឹងជូនបើអីចំណេញតិចចិនឲ្យចំណេញតឹងតម្រោះទុកចិត្តទេតវ៉ាមួយថ្លៃចិនថាឥឡូវកុំអាតវ៉ាសាកមកកុងតឺន័រមើលសិនព្រះការ10នាក់ហ្នឹងមួយថ្ងៃ300គីឡូតតសាកមកកុងតឺន័រវាចូលដល់ជិត30នាក់វាចិត្តណាតដល់180គីឡូបាត់120គីឡូបាត់អាពេលដែលយើងជ្រើសរើសល្អទត់មើលទត់300ដល់តែដាក់មកកុងតឺន័រមកយើងទៅបាត់ដល់តែ180គត់error ទាំងអស់ប្រព័ន្ធករណីហិម្ភទីខាតមកកុងតឺន័រនឹងបើធ្វើខាតចូលពី$3000នេះមិនមែនធម្មតាទេទៅលេនឹកនៅក្នុង internal ផងប្រយ័ត្នមែនតើប្រើប្រាស់កម្មករប្រយ័ត្នមែនតើបាទកុំចេះថាខ្ញុំត្រូវការកម្មករ10នាក់ឬឲ្យតែបាន10នាក់មកមិនទេ10នាក់នេះជាងការធ្វើចាញ់ជា5នាក់ល្បឿនការងារអញ្ចឹងនៅក្នុង internal ស្រួលទេសិតគោល policy ទៅ KPI គាត់ទៅក៏ធ្វើបានប៉ុន្តែអាស្រ័យទៅលើអ្នករើសតើ KPI củaយើងសិតបានប៉ុណ្ណាជាងការយើងសិតយឺតពេកគឺរើសបានមនុស្សអន់ហើយខ្ញុំទៅក្រុមហ៊ុននៅឥណ្ឌូនេស៊ីគាត់កាត់ផ្លឹកហិការខ្ញុំសឹងភ្នាល់គាត់អ្នកកាត់យើងរាប់មិនទាន់ផងរាប់អត់ទាន់ទេភ្នាល់គាត់អ្នកកាត់ទេហើយយើងអង្គុយរាប់1 2 3ហ្នឹងអត់ទាន់គាត់កាត់ទេ
បាទអ្នកខ្លះអត់ទេគឺទើបក្តារបាក់ជើងទៅមួយទេយើង3មិនស្មើជាមួយតែយ៉ាងហោចណាស់ខាងក្នុងស្រួលជាងខាងក្រៅដូចតកង់ឡានគាត់ចេញទៅក្រៅគឺប៉ះពាល់អីសុវត្ថិភាពសាធារណៈភាពដំណាក់ដំណងរបស់គាត់ភាពស្មោះត្រង់របស់គាត់ហើយបរិស្ថានជុំវិញអញ្ចឹងការវាស់ KPI នឹងគឺខុសគ្នាហើយអ្នកដែលពិបាកបំផុតគឺអ្នកចេញទៅក្រៅផ្ទះហ្នឹងហើយគឺពិបាកណាស់ពេលដែលគាត់ចេញទៅគឺផុតពីភ្នែកយើងហើយពេលហ្នឹងត្រូវការគាត់ទេពកោសល្យតកង់ឡានត្រូវការទេពកោសល្យខ្លាំងបើតកង់ឡាននឹងគ្មានភាពស្មោះត្រង់លួចតាំងពីប្រេងលួចតាំងពីដូរកង់ឡានលួចតាំងពីអគុយមីគូបហើយអូលួចទីអស់អគុយថ្មីចានតែពីខែខូចបាត់ទៀតដូរអគុយតែអគុយ$5-10មកឥឡូវហ្នឹងឯងអគុយយើងទិញ80ទឹកបាត់លើហ្នឹងឯងអញ្ចឹងត្រូវការស្មោះត្រង់ច្រើនគូបអស់ហើយអាដូរកង់ឡានដូរអីនេះគឺថាគ្រប់បែបយ៉ាងទាំងអស់អ្នកចេញទៅក្រៅហ្នឹងត្រូវការ model មួយថ្មីតើ model ហ្នឹងវាជាស្អីក៏យើងមើល model នីមួយៗយើង analyze រួមគ្នាប៉ុន្តែខ្ញុំប្រាប់ថានៅក្នុង in house ស្រួលទេនៅក្នុងផ្ទះស្រួលគ្រប់គ្រងទេប៉ុន្តែអាចចេញទៅក្រៅហ្នឹងគឺត្រូវការមេដែលប្រកែបំផុតហើយជាពិសេសគឺ tech system ម្ដងមកគេប្រើ GPS tech system អត់មាន GPS កង់ឡានបើកង់ឡាន3នាក់ទៅប្រើ system អីប៉ុន្តែបើចូលដល់រាប់រយត្រូវធ្វើ tech system ហើយព្រោះ system វាវាស់តាំងពីលបឿនឡានតាំងពីប្រេងឡានតាំងពីលបឿនឡានប្រត់ទាំងអស់វាអត់មានពីណាលួចបានទេវាមិនអត់ទេវានៅតែលួចបានធម្មតាមនុស្សបងទៅលួចនៅតែលួចបានវាលួចបានតិចអញ្ចឹងណាហើយGPS ឥឡូវហ្នឹងលុយទៀតណាដាក់ក្នុងឡានយើងទៅកុំក៏ឲ្យយើងក៏ឲ្យនិយាយគួរចាប់យកបានទេសំឡេងចាប់យកបានទាំងអស់បាទតិចច្រឡំជិះឡានតែដាក់ GPS អត់ហ្នឹងនិយាយមកសេរីគេយកបានអស់ព័ត៌មានហ្នឹង GPS ឥឡូវអត់បានទេណា AI ឥឡូវខ្លាំងបាទពួក AI ឥឡូវនេះTPG AI ចេញថ្មីនេះពិភពលោកកំពុងតែខ្វល់ផងអផងភ័យផងតាម TPG ចេញថ្មីអ្នកវិទ្យាសាស្ត្របារម្ភមកធ្វើកញ្ញាចំនួនមនុស្សបានបាទវាយកញ្ញាមិនបាច់ប្រើមេធាវីប្រឡងដាក់ទំនួលចូល TPG AI ធ្វើចម្លើយឲ្យ perfect បាទពិភពលោកកំពុងតែភ័យបារម្ភយ៉ាងម៉េចចង់សួរស្អីមួយធ្វើចំនួនមនុស្សបានទាំងអស់បាទធ្វើ business plan បានទៀតបាទមិនធម្មតាទេ AI ថ្មីនឹង artificial intelligence ថ្មីនឹងគឺដើរលឿនឲ្យយើងបារម្ភចាំបានយើងឲ្យតន់អញ្ចឹងយើងក៏ត្រូវតែ upgrade ខ្លួនយើងទៀតបងប្អូននិស្សិតមក10នាក់ពីសាលាទី TUS នេះក៏បងប្អូន technology ណាបងប្អូនចុងក្រោយខ្ញុំរៀនបងប្អូនបន្តិចគឺបញ្ហារបស់ខ្ញុំឆ្លាញ់និស្សិតតែប៉ុន្តែនៅពេញខ្ញុំមានបង្កើតមករូបសិស្សអ៊ីស្លាមព្រោះនៅផ្ទះក្បែរខ្ញុំត្រូវមកខាងទៅបោសិស្សអ៊ីស្លាមអញ្ចឹងខ្ញុំទៅហាត់5ជួបខ្ញុំកសាងនិស្សិតអ៊ីស្លាមហ្នឹងមករូបមកខ្ញុំ orientation គាត់ខ្ញុំបរៀនគាត់របៀបត្រូវការងារទៅពួកខ្ញុំវាលពឹសទៅនឹងឲ្យតែថាឃើញតែក្មេងៗរៀនហ្នឹងចូលចិត្តចង់តែបរៀនឲ្យគាត់ធ្វើអីកើតបាទអរគុណច្រើនបាទចាអរគុណលោក